បាទស្វាគមន៍វិលមកកាន់វគ្គបុគ្គលភាពដែលមានខ្ញុំបាទពីដានិងអ្នកនាងសុខេងបាទចា៎បាទមុននឹងទស្សនានៅតួអង្គពាក់ព័ន្ធនឹងប្រវត្តិរូបក៏ដូចជាការងារនិងបទពិសោធន៍ផ្សេងផ្សេងនៅក្នុងថ្ងៃនេះសូមជួបជាមួយនឹងលក្ខខណ្ឌងាយងាយមួយចំនួនដើម្បីចូលរួមក្នុងកម្មវិធីរបស់យើងតាមរយៈប្រព័ន្ធទូទាត់ឡាយជាមុនសិនបាទទស្សនវិជ្ជាអាចបង្កើតគណនីទូទាត់ឡាយដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទាត់ឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទាត់ឡាយដោយចុចលើរូបស្រោមសមុទ្រនៅខាងស្ដាំបងអស់ដែលបង្ហាញកន្លែងសាក់អ៊ីនជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនវិជ្ជាអាចទស្សនាទូទាត់ឡាយ TV ដែលគ្រាន់តែវីលីកូន93ដងសូមរងចាំចូលរួមចាប់យកបាំងបៅដើម្បីទទួលបានវត្ថុពាន់សម្រាប់ការប្រាំងបោះឆ្នោតទៅលើចម្លើយនៃប្រធានបទដែលលោកអ្នកពេញចិត្តក្នុងវគ្គនីមួយៗលោកអ្នកអាចចូលរួមផ្ដល់ជាប្រតិយោបល់ឬខលចូលរួមជជែកជាមួយពិធីករនិងវិក្កមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទាត់ឡាយរបស់ Night TV ដែលមានលេខកូដ93ដើមបាទសម្រាប់វគ្គបុគ្គលភាពនៅក្នុងថ្ងៃនេះនោះគឺយើងនឹងជួបជាមួយនឹងលោកបណ្ឌិតមីកល្យានបាទលោកបណ្ឌិតមីកល្យានគឺជាទីប្រឹក្សានៃឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិបាទហើយលោកបានឆ្លងកាត់នៅបទពិសោធន៍ការងារផ្នែកអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងគឺស្ទើរតែ100ប្រទេសនៅលើពិភពលោកនេះបាទចា៎បាទលោកបាននិរទេសខ្លួនទៅបន្តការសិក្សានៅបរទេសមុនសម័យពលពតឯណោះបាទប៉ុន្តែលោកបានត្រឡប់មកប្រទេសកម្ពុជាវិញចង់ដឹងថាមានអ្វីពិសេសនៅខាងក្រៅនេះនោះគឺសូមទស្សនាទាំងអស់គ្នាបាទលោកបណ្ឌិតមីកល្យានសពថ្ងៃគឺជាទីប្រឹក្សានៃឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិនិងជាក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកបណ្ឌិតគឺជាអ្នកសេដ្ឋកិច្ចមួយរូបដែលទទួលបានប្រជាប្រិយភាពខ្លាំងនៅក្នុងប្រទេសកម្ពុជាតាមរយៈការឆ្លងកាត់បទពិសោធន៍ជាច្រើនឆ្នាំពីក្រៅប្រទេសនិងទទួលបានសញ្ញាបត្របណ្ឌិតផ្នែកអភិវឌ្ឍសេដ្ឋកិច្ចពីបរទេសផងដែរលោកមានឪពុកជាអតីតបញ្ញវន្តមួយរូបដែលជានាយកសាលានៅទីរួមខេត្តពោធិ៍សាត់លោកបណ្ឌិតបានរៀបរាប់ពីជីវប្រវត្តិដូចនេះថាកើតនៅឆ្នាំ1953ខែ5ដោយខ្ញុំធ្លាប់ទៅប្រទបជំរាបដែរជាថ្ងៃនិងខែរបស់បកូណាដែរណាព្រោះខ្ញុំកើតមុនយើងបានឯករាជ្យមានន័យថាឆ្នាំដូចគ្នាក៏ប៉ុន្តែយើងបានឯករាជ្យឆ្នាំខែ11ខែវិច្ឆិកាក៏ប៉ុន្តែខ្ញុំកើតខែឧសភាមានន័យថាខ្ញុំកាត់ចំនួនអាណានិគមចុះហើយជាកូនអ្នកជាកូនលោកគ្រូលោកគ្រូបឋមសិក្សានៅពោធិ៍សាត់នៅក្បែរទលីសាជាគ្រូសាអ្នកក្រទេមិនជាមានសំបីសប្បាយក៏មិនជាមានអីមិនដែរគាត់មករស់លោកបណ្ឌិតមីកល្យានកើតនៅឆ្នាំ1953មានបងប្អូនបង្កើត7នាក់ប៉ុន្តែបានស្លាប់បាត់បង់ជីវិតចំនួន4នាក់រួមទាំងឪពុកម្ដាយនៅក្នុងរបបប៉ុលពតលោកមានស្រុកកំណើតនៅខេត្តពោធិ៍សាត់មុនរបបខ្មៅងងឹតចូលមកដល់ពូលគឺឆ្នាំ1972យុវជនមីកល្យានបានបន្តការសិក្សានៅវិទ្យាល័យស៊ីសវ័តផ្នែកគណិតវិទ្យាជាភាសាបារាំងនៅរាជធានីភ្នំពេញបន្ទាប់មកក៏បន្តការសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាតិចណូមួយឆ្នាំផ្នែកបច្ចេកទេសមុននឹងចេញបន្តការសិក្សានៅប្រទេសជប៉ុនពេលនោះយុវជនមីកល្យានប្រៀបដូចជាចកអណ្ដែតត្រសែតតាមទឹកនៅអំឡុងសង្គ្រាមមុនសម័យខ្មែរក្រហមយុវជនកល្យានបានព្រាត់ប្រាសពីក្រុមគ្រួសារនៅឆ្នាំ1974
ប៉ុន្តែការព្រាត់ប្រាសនេះគឺសំណាងល្អទៅវិញទេព្រោះលោកបានបន្តការសិក្សានៅក្រៅប្រទេសនិងគេចផុតពីរបបខ្មៅងងឹតនេះហើយពេលនឹងសំណាងល្អតបៃតាវ៉ាតបៃតាបាទៅបានដាក់មុខទៅរៀននៅប្រទេសជប៉ុនឆ្នាំ1974ជំនាន់ខ្ញុំនឹងបើថានិយាយប្រវត្តិសាស្ត្របន្តិចភាគច្រើនកូនអ្នកមានគេបញ្ជូនកូនគេទៅប្រទេសបារាំងប្រទេសបារាំងឬក៏ទៅអាមេរិកខ្ញុំដល់អត់មានលុយអត់មានទៅតំណាក់ក្នុងមួយគេដាក់ដំណងទៅវៃតាវ៉ាទៅវៃទៅបានទៅជប៉ុនដែរជំនាន់នឹងជប៉ុនគាត់ទើបងើបពីសង្គ្រាមគាត់បានជោគជ័យក្នុងការកសាងប្រទេសគាត់គាត់ឲ្យអាហារូបករណ៍មកប្រទេសយើង3-4នាក់មួយឆ្នាំហ្នឹងទៅចាប់ពីឆ្នាំ1974មកលោកមីកលិយានលែងមានទំនាក់ទំនងជាមួយសាច់ញាតិនៅស្រុកខ្មែរទៀតហើយព្រោះពេលនោះកម្ពុជាកំពុងតែញោមញីទៅដោយសង្គ្រាមរ៉ាំរ៉ៃភាពនឹករលឹកនឹងការលំបាកកើតមានចំពោះយុវជនមីកលិយានពេលដែលកំពុងរស់នៅនិងបន្តការសិក្សានៅប្រទេសជប៉ុនដល់ទៅជប៉ុនព្រាមគេឲ្យរៀនអសរគេកខកខងម្ដងទៀតនោះអអ៊ីអ៊ូអេអកគីគូគេកោះមកគេនោះមិនតចំខ្ញុំធ្លាប់ដូចបញ្ញវន្តដល់មកឲ្យរៀនខ្ញុំរៀនកខកខខ្ញុំខ្ញុំពិបាកពិបាកចិត្តហ្មងប៉ុន្តែយើងមិនរៀនទេយើងអត់ចេះឧបសគ្គក្នុងការប្រើភាសាគឺជារឿងមួយក៏ប៉ុន្តែអ្វីដែលសំខាន់ទៀតនោះគឺការនឹកស្រណោះដល់សាច់ញាតិនៅស្រុកកំណើតដែលកំពុងកើតសង្គ្រាមនេះជាការបញ្ជាក់របស់លោកបណ្ឌិតមីកលិយានប៉ុន្តែលោកបានកែច្នៃក្តីនឹករលឹកនឹងឧបសគ្គទាំងនេះឲ្យទៅជាកម្លាំងជំរុញទឹកចិត្តខិតខំប្រឹងប្រែងសិក្សារហូតទទួលបានជោគជ័យខ្ញុំរៀនសេដ្ឋកិច្ចបទសិក្សាជាទស្សនីយក្រោយពីរៀនសេដ្ឋកិច្ចហើយខ្ញុំបានចូលធ្វើការនៅជប៉ុនជប៉ុននឹង5ឆ្នាំក្រុមហ៊ុនវុយធំមនុស្សរាប់ពាន់នាក់ហើយកន្លែងនាំចេញនាំចូលប្រទេសជប៉ុនជាមហាអំណាចឥឡូវទី3ហើយកាលជំនាន់ខ្ញុំគាត់ទី2មានន័យថាប្រទេសគាត់មាន100លានអ្នកជាងនឹងគាត់ជាមហាអំណាចទី2មានន័យថាខ្លាំងបាទអរគុណទស្សនិកជនដែលឡាយសម្រាប់សំណួររបស់ឆ្នោតនៅក្នុងវគ្គនេះនោះវិញគឺប្រសិនបើលោកអ្នកមានឱកាសសិក្សានៅបន្តការសិក្សានៅថ្នាក់បណ្ឌិតឬក៏អនុបណ្ឌិតអីហ្នឹងថាតើគួរឬមិនគួរបាទចំណោយកគឺគួរចំណោយខគឺមិនគួរបាទសូមចាប់យកនៅកញ្ចក់បន្ទុកដើម្បីធ្វើការបោះឆ្នោតហើយលទ្ធផលពួកយើងទាំងពីរនឹងធ្វើការប្រកាសនៅចុងម៉ោងនៃវគ្គនេះបាទចាចាស់លោកវិដាគិតថាគួរឬក៏មិនគួរបាទប្រកបណាស់គឺគួរបាទសម្រាប់ខ្ញុំគឺមិនថាគួរគឺចង់បានហ្មងបាទចង់បានតែម្ដងចាប៉ុន្តែបើសិនជាសម្រេចចិត្តថាសិក្សានឹងសិក្សានៅក្នុងប្រទេសយើងឬក៏ទៅខាងក្រៅបាទជាទូទៅអាចរើសបានណាបាទបើយើងមើលពីស្ថានភាពនៃប្រព័ន្ធក៏ដូចជាវិស័យអប់រំបច្ចុប្បន្នខ្ញុំសម្រាប់ខ្ញុំផ្ទាល់បាទគឺចង់សិក្សានៅបរទេសច្រើនជាងនៅស្រុកខ្មែរយើងបើទោះបីជាបច្ចុប្បន្នយើងមានកំណែតម្រង់ហើយលទ្ធផលគឺល្អយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំគិតថាការសិក្សានៅបរទេសវាជួយឲ្យយើងយល់ដឹងច្រើនបាទពីវិស័យក៏ដូចជាពិភពលោកខាងក្រៅនៃប្រទេសកម្ពុជាយើងហ្នឹងបាទចាស់បន្ទាប់ពីសិក្សាហើយតើនឹងសម្រេចចិត្តថាត្រឡប់មកបម្រើការងារនៅក្នុងប្រទេសយើងដោយលោកបណ្ឌិតមីកលិយានឬក៏សិក្សានៅទីនោះហើយមកតាប់ទីនោះស្ថានភាពល្អគឺលែងមកវិញហើយបាទប្រកបណាស់គឺវិលត្រឡប់មក
កម្ពុជាវិញបាទខ្ញុំគនីអត់ស្មានថាប្រកបណាស់អត់មកវិញទេអត់ទេព្រោះដោយសារតែការវិលត្រឡប់មកវិញហ្នឹងគឺជួយគឺយើងជាការរួមចំណែកមួយដែរបាទចែករំលែកដល់បងប្អូនខ្មែរយើងបន្ថែមទៀតបាទអរគុណទស្សនិកជនឥឡូវសូមទស្សនានៅភាពបន្តទៀតចង់ដឹងថាតើដំណើរជីវិតរបស់លោកបណ្ឌិតមីកលយ៉ាងយ៉ាងណានោះបាទចំណាចាក់ស្រុកចោលទីកំណើតច្រើនខែរោនោឆ្នើតកើតទុកអត់មានស្រាក់ស្រានខ្ញុំមិនទាំងអស់ហ្នឹងគឺថានៅ35ឆ្នាំនៅបរទេសសំប្រាណបរទេសច្រើនជាងពេលវេលាដែលខ្ញុំនៅទៅខ្មែរទៀតក៏ដូចចឹងទៅថាការគិតខុសឬត្រូវនឹងជួនកាលវាខុសគេខុសឯងខ្លះៗឃើញគេជួបជុំញាតិមិត្តប្រអស្រីស្រុកគេស៊ីវិល័យដួងใจរត់តែស្រលរយៈពេលជាង35ឆ្នាំដែលលោកបណ្ឌិតមីកលយ៉ាងរស់នៅក្រៅប្រទេសមានភាពល្វីងជូរចត់ច្រើនព្រោះជាប្រទេសទី2ជប៉ុនគឺជាប្រទេសទី1ដែលលោកសិក្សានិងធ្វើការងារបានរយៈពេល15ឆ្នាំដោយសារភាសាអង់គ្លេសនៅមានកម្រិតពិបាកក្នុងការសន្ទនាលោកក៏បន្តការសិក្សាភាសាអង់គ្លេសនៅសហរដ្ឋអាមេរិកបន្ថែមទៀតបន្ទាប់ពីភាសាបារាំងនិងជប៉ុនបន្ទាប់មកលោកបណ្ឌិតមីកលយ៉ាងបន្តទៅរស់នៅនិងធ្វើការជាមួយនឹងអង្គការសហប្រជាជាតិរយៈពេល20ឆ្នាំនៅប្រទេសអ៊ីតាលីក្រៅពីនេះលោកនៅបន្តបេសកកម្មស្ទើរ100ប្រទេសនៅលើពិភពលោកខ្ញុំធ្វើបេសកកម្មច្រើនទៅប្រទេសនេះទៅប្រទេសនោះទៅអាហ្វ្រិកាទៅម៉ុងហ្គោលីទៅឥណ្ឌាទៅប៉ាគីស្ថានទៅអីគ្រប់ប្រទេសហ្នឹងបើថារាប់មកសឹងជា100ប្រទេសដែរដូច្នេះទៅធ្វើឲ្យខ្ញុំមានការបើកភ្នែកយល់ដឹងពីស្ថានភាពអន្តរជាតិពីរឿងអភិវឌ្ឍនិងប្រវត្តិអាមេរិកជារឿងមនុស្សលោកនិងប្រវត្តិអាមេរិកណាជារឿងមនុស្សធម៌និងប្រវត្តិអាមេរិកគឺថាឲ្យខ្ញុំយល់ច្រើនបងប្អូនទីខ្ញុំយកទៅទស្សនីអត់យល់ភាពចាស់ស្ដែងសំណាងល្អអង្គការសហជាតិយើងគឺថាបើកភ្នែកខ្ញុំម្ដងទៀតជប៉ុននឹងបើកភ្នែកខ្ញុំម្ដងហើយអាមេរិកក៏បើកភ្នែកខ្ញុំម្ដងទៀតហើយអង្គការសហជាតិនឹងបើកភ្នែកព្រោះអង្គការសហជាតិឲ្យខ្ញុំទៅគ្រប់ប្រទេសនេះខ្ញុំមើលឃើញស្ថានភាពផ្សេងផ្សេងតាមរយៈការងារជាមួយអង្គការសហប្រជាជាតិនេះហើយដែលនាំឲ្យលោកបានវិលត្រឡប់មកប្រទេសកម្ពុជាវិញលោកបណ្ឌិតមីកលយ៉ាងត្រឡប់ចូលមាតុប្រទេសវិញដំបូងបំផុតនៅឆ្នាំ1993ក្នុងនាមជាសមាជិកនៃអង្គការសហប្រជាជាតិពេលនោះហើយដែលនាំឲ្យលោកកើតក្តីសៅមងនិងពិបាកចិត្តម្ដងទៀតពេលហ្នឹងមានការពិបាកចិត្តដឹងថាពុកម្ដាយស្លាប់ហើយរកបងប្អូនឃើញដឹងគាត់នៅកន្លែងណាគាត់ពិបាកយ៉ាងណាគឺថាចង់ដឹងតិចមិនចង់ដឹងតិចហាក់ដូចជាមានការស្មុគស្មាញក្នុងចិត្តណាតាមពិតណាហើយខ្ញុំត្រឡប់មកឆ្នាំ1993ហ្នឹងក្រោយពេលដែលខ្មែរយើងមានការបោះឆ្នោតហើយមានរដ្ឋាភិបាលលើកទី1ដែលទទួលស្គាល់ដោយអន្តរជាតិពេលហ្នឹងមាននាយករដ្ឋមន្ត្រី2នាយករដ្ឋមន្ត្រីនរោត្តមរណរិទ្ធជាមួយនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែនចូលកម្ពុជាដំបូងក្នុងនាមជាសមាជិកអង្គការសហប្រជាជាតិលោកបណ្ឌិតមីកលយ៉ាងមានឱកាសបានជួបសម្ដេចហ៊ុនសែនដើម្បីជជែកអំពីវិស័យកសិកម្មនៅកម្ពុជានៅឆ្នាំ1993ដល់ឆ្នាំ2007លោកមិនទាន់រស់នៅកម្ពុជាបានជាប់លាប់នៅឡើយទេរហូតដល់ឆ្នាំ2008ទើបទិញដីសង់ផ្ទះរស់នៅក្រុងភ្នំពេញមកសុខស្មៃមែនទេឆ្នាំ2008
2093ដល់2008ចេញចូលចេញចូលមកធ្វើជាបេសកកម្មចេញចូលចេញចូលគឺថាមានអ្វីដែលអាចជួយខ្មែរបានខ្ញុំមកប៉ុន្តែមកមែនតើហ្នឹងមកពីឆ្នាំ2008បាទឃើញថាពិតជាពិសេសមែនទែនដែលលោកបណ្ឌិតគាត់បានធ្វើដំណើរឆ្លងកាត់នៅប្រទេសជាច្រើនហើយពំនាំនៅបទពិសោធន៍ពីបណ្ដាប្រទេសនានាហ្នឹងមកធ្វើការចែករំលែកក៏ដូចជាប្រើប្រាស់នៅក្នុងប្រជាណាចក្រកម្ពុជាយើងផ្ទាល់ចាជាង100ប្រទេសមិនមែនតិចទេយើងរាល់ថ្ងៃដើរអត់បានទៅ10ប្រទេសហ្នឹងចាអញ្ចឹងប៉ុន្តែអ្វីដែលយើងសរសើរគាត់ហ្នឹងគឺដូចនេះខ្ញុំបានលើកឡើងពីខាងដើមយើងជំរាបជូនហ្នឹងគឺលោកគឺបានឱកាសទៅសិក្សារៀនសូត្រនៅឯក្រៅប្រទេសហើយស្ថិតនៅក្នុងអំឡុងពេលដែលសម័យកាលរបស់ប្រទេសយើងក៏កំពុងតែជួបសង្គ្រាមហើយយើងឃើញថាកាលពីមុនសង្គ្រាមប្រទេសយើងគឺប្រមូលផ្តុំប្រជាធិបតេយ្យមនុស្សជាច្រើនប៉ុន្តែបន្ទាប់ពីសង្គ្រាមបានចូលមកដល់ទន្ទឹមនឹងរបស់យើងអ្នកដែលគាត់ទៅសិក្សាក្រៅប្រទេសក៏បានចូលត្រឡប់មកក្នុងប្រទេសខ្លះមកខ្លះក៏នៅក្រៅប៉ុន្តែភាគច្រើនអ្នកដែលចូលគឺត្រូវបានគេកាប់សម្លាប់ប៉ុន្តែរហូតមកដល់ឥឡូវហ្នឹងសម្បីតែយើងមានប្រជាប្រដ្ឋយើងថាដែលលោកមានចំណេះដឹងនៅទីនោះក៏លោកសុខចិត្តគឺអត់ត្រឡប់មកស្រុកខ្មែរទេគឺលោកសុខចិត្តរស់នៅទីនោះប៉ុន្តែមានតិចអ្នកណាស់ដែលគាត់ហ្នឹងគឺសម្រេចចិត្តថាត្រឡប់មកវិញហើយលោកបណ្ឌិតមីក៏យ៉ាងក៏ជាមួយរូបក្នុងចំណោមនោះដែរចា៎អរគុណឥឡូវសូមទស្សនានៅភាពបន្តដើម្បីចង់ដឹងថាតាមមូលហេតុអ្វីទៀតបាទដែលលោកបណ្ឌិតមីកល្យានវិលត្រឡប់មកប្រទេសកម្ពុជាយើងវិញតាមពិតទៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសម្បូរទៅដោយធនធានធម្មជាតិនិងពលរដ្ឋខ្មែរមានចំណេះដឹងខ្ពស់បើគំតែមានសង្គ្រាមម្លេះកម្ពុជាមានអ្វីៗគ្រប់យ៉ាងមិនចាញ់ប្រទេសជិតខាងឡើយនេះជាការមើលឃើញរបស់លោកបណ្ឌិតសេដ្ឋកិច្ចមីកល្យានហើយបើនិយាយយើងត្រឡប់មួយម៉ាសិនយើងអត់មានសង្គ្រាមប្រទេសយើងក៏មិនចាញ់គេបងដែរយើងគេងឯងដែរខ្ញុំធ្លាប់ឮថាជំនាន់ឆ្នាំ60ជាងខាងសិង្ហបុរីរដ្ឋមន្ត្រីលីខ្វាន់យូគាត់មករៀនពីប្រទេសយើងដែរណាយើងដឹងណាមានន័យថាយើងគួរសមដែរបញ្ញវន្តយើងក៏មានការជឿនលឿនដែរដល់អញ្ចឹងទៅជាមេរៀនរបស់ខ្ញុំជំនាន់ហ្នឹងគឺថាការកសាងប្រទេសហ្នឹងក៏មិនអោយបង្ខំពេកវាមានតម្លាប់លំដោយផងវាបើយើងបង្ខំពេកកាច់កងពេកក៏អត់ទៅបានដែរបើទោះបីជាបច្ចុប្បន្នកម្ពុជាមានសន្ទុះសេដ្ឋកិច្ចទាបជាងអ្វីដែលលោកបណ្ឌិតបានរៀបរាប់ខាងលើបន្តិចក្តីតែលោកបណ្ឌិតមីកល្យាននៅតែបន្តជំរុញធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចជាតិរីកចម្រើនខ្លាំងនាថ្ងៃអនាគតអ្វីដែលលោកចង់ឲ្យរីកចម្រើនខ្លាំងនោះគឺវិស័យកសិកម្មដូច្នេះហើយទើបលោកបណ្ឌិតគិតឃើញពីការបង្កើតគម្រោងផលិតសរសៃសូត្រដើម្បីផ្គត់ផ្គង់ក្នុងប្រទេសកម្ពុជាដោយកាត់បន្ថយការនាំចូលពីក្រៅប្រទេសហើយចុងក្រោយនេះខ្ញុំបានធ្វើសកម្មជាងគេតាក់ទងរឿងសូត្រហ្នឹងរឿងគម្រោងសូត្រដែលខ្ញុំនិយាយហ្នឹងគឺថាយើងបាននាំសរសៃសូត្រពីស្រុកគេច្រើនណាស់ហើយយើងនាំចូលដល់ទៅ400តោនយើងធ្វើបាន1តោនយើងចង់ធ្វើម៉េចឲ្យមានការសិក្សាការស្រាវជ្រាវពីសាលាយើងចេញពីបេះដូងយើងតែធ្វើម៉េចឲ្យធ្វើសរសៃសូត្រខ្លួនឯងបានសុខខ្មែរណាយើងមិនបាច់នាំចូលអា400តោនទេអា400តោននេះមានតម្លៃដល់30លានមួយឆ្នាំតាមពិតទៅគម្រោងសូត្ររបស់លោកបណ្ឌិតមីកល្យានមិនត្រឹមតែមានសារៈសំខាន់បានសរសៃសូត្រមួយមុខប៉ុណ្ណោះទេគឺនឹងមានសមិទ្ធផលផ្សេងផ្សេងជាច្រើនទៀតសូត្រនឹងយកជាតិសូត្រនឹងអាចធ្វើជាសាប៊ូសូត្រអាចធ្វើជាគ្រីមដើម្បីឲ្យស្រីៗលាបមុខគេឲ្យភ្លឺអីចឹងណាគឺថាអាការប្រើប្រាស់សូត្រនឹងមានប្រយោជន៍ច្រើនមុខហើយកន្លែងយើងនឹងកំពុងស្រាវជ្រាវការងារនឹងយើងចង់ចាប់ផ្ដើមទៅឲ្យធ្វើសាប៊ូសិនអានោះវាស្រួលធ្វើមានសាប៊ូហើយយើងដាក់ជាតិសូត្រតិចមកព្រោះជាតិសូត្រនឹងគឺថាឲ្យស្បែកយើងភ្លឺរលោងណាឲ្យស្រីៗចូលចិត្ត
ខ្ញុំឮថាគេដាក់នៅលោកអ៊ីយ៉ុនមលម្ដុំ10ទៅ15ដុល្លារមួយម្ដុំយកប្រក្រតីយើងចង់ធ្វើខ្លួនឯងសាក់លបងខ្លួនឯងខ្ញុំសួរអ្នកជំនាញតើអង្គប្រវត្តិបើយើងធ្វើបានយើងធ្វើក្រោម5ដុល្លារក្រៅពីនេះលោកបណ្ឌិតក៏ចង់ឲ្យកម្ពុជាមានចក្ខុវិស័យវែងឆ្ងាយដែលគិតពីរឿងប្រទេសជាតិជាធំសុខខ្មែរយើងហាក់ដូចជាយើងកំពុងជិតជិះទូកឈើមួយតូចកាត់ទន្លេមេគង្គមួយដ៏ធំបើយើងឆ្លោះគ្នាបន្តស្រាវជ្រាវទូកណៃទេអានឹងប្រកាសឃ្លីងខ្លួនអស់គ្នាបើថាទូកនឹងកន្លាប់ទៅតែពិបាកទាំងអស់គ្នាបើអាមេរិកាំងឌីម៉ូក្រាស៊ីគាត់ក្តីហាក់ដូចជាគាត់នឹងនៅលើកប៉ាល់មួយដ៏ធំកប៉ាល់ដឹកកប៉ាល់ហោះទៀតណាគាត់ឆ្លោះគ្នាមិនក៏កប៉ាល់ហោះកប៉ាល់នឹងអត់លេចដែរអត់លេចទេយើងលេចដែរសូមសួរយើងលេចដែរក្រៅពីជំនាញសេដ្ឋកិច្ចលោកបណ្ឌិតមីកល្យានក៏បានរួមចំណែកយ៉ាងសំខាន់ក្នុងការផ្ដល់ចំណេះដឹងដល់សិស្សនិស្សិតជាង 20,000 នាក់នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាចុងក្រោយលោកបណ្ឌិតមីកល្យានបានបញ្ជាក់ប្រាប់ថាលោករៀបការនៅឆ្នាំ1983ដោយទទួលបានពីចំណងអាពាហ៍ពិពាហ៍នេះនៅកូនស្រីម្នាក់រស់នៅក្រៅប្រទេសចា៎អឺនិយាយទៅគឺបទពិសោធន៍របស់លោកច្រើនហើយអ្វីដែលសំខាន់គឺការចែករំលែកនៅចំណេះដឹងនៅអ្វីដែលលោកមានមកកាន់សិស្សនិស្សិតរបស់យើងពិសេសហ្នឹងគឺសិស្សនិស្សិតនៅក្នុងសាលាភូមិរហូតដល់ជាង 20,000 នាក់ឯណោះឃើញថាមិញជាអាចចាត់ទុកថាជាភាពវៃឆ្លាតមួយដែលគាត់ធ្វើការផលិតសូត្រហើយដើម្បីចូលរួមកាត់បន្ថយការនាំចូលសូត្រពីបរទេសព្រោះឫសាតែនៅប្រទេសកម្ពុជាយើងបាទដូចដែលលោកស្រីកតនារីដែលបានលើកឡើងពីមុនមកបាទគឺវិស័យសូត្រនៅកម្ពុជាយើងពាក់ព័ន្ធមួយដង្កូវនាងគឺសម្បូរដែរហើយអ្នកតម្បាញអីហ្នឹងគឺក៏សម្បូរដែរហើយបែបបត់ក៏ដូចជារចនានៃការត្បាញសូត្រហ្នឹងក៏វាសម្បូរបែបទៀតអញ្ចឹងហើយអ្វីដែលគាត់នឹកឃើញនេះខ្ញុំគិតថាវាជាផ្នែកមួយក្នុងការលើកស្ទួយនៅវិស័យសេដ្ឋកិច្ចជាតិផងដែរបាទចាសំខាន់តម្រូវការនៃអ្នកប្រើប្រាស់ហ្នឹងក៏មានហើយសម្លៀកបំពាក់ដែលផលិតឡើងអំពីសូត្រខ្មែរហូលខ្មែរហ្នឹងគឺបង្ហាញនៅភាពអាចនិយាយបានថាភាពល្អភាពស្អាតស្អាតរបស់ស្ត្រីក្នុងប្រទេសយើងចាឥឡូវសូមបង្ហាញអំពីលទ្ធផលនៃសំណួរសម្រាប់ធ្វើការបោះឆ្នោតនៅមុននេះបន្តិចដែលយើងបានជម្រាបជូនសំណួររួមជាមួយនឹងចម្លើយទាំងពីរហ្នឹងតើលោកអ្នកគិតថាតើគួរឬក៏មិនគួរលោកវិដាគួរហើយឲ្យនេះខ្ញុំគឺចាក់ខ្សែចាចេញចាក់ខ្សែបាទ 50% សំណងដែលអ្នកដែលគាត់លើកឡើងថាមិនគួរនឹងបាទគាត់គិតពីកត្តាជីវភាពបាទប៉ុន្តែយ៉ាងណាមិញយើងសង្កេតឃើញថាឱកាសនៃអាហារូបករណ៍ក៏មានច្រើនដែរបច្ចុប្បន្ននេះដែលសិស្សនិស្សិតគួរតែចាប់យកបាទប្រឹងប្រែងបន្ថែមទៀតដើម្បីចាប់យកនៅអាហារូបករណ៍ទាំងនោះបន្តការសិក្សាបាទចាអរគុណសម្រាប់ការចូលរួមរបស់លោកអ្នកនៅក្នុងវគ្គបុគ្គលភាពនេះខណៈនេះយើងខ្ញុំទាំងពីរអ្នកសូមពេលសម្រាប់បន្តិចសិននៅក្នុងវគ្គបុគ្គលភាពនេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានទស្សនាសេចក្តីរីកាជំវិញការដ្ឋានបងសាច់មួយកន្លែងបង្កមានផលប៉ះពាល់ដល់ដីត្រែរបស់ប្រជាកសិករប្រមាណ15គ្រួសារនៅព្រំប្រទល់រវាងខណ្ឌកោះសែនជ័យរាជធានីភ្នំពេញនិងស្រុកអង្គនួលខេត្តកណ្ដាល